กรบจีบสู้อมปูมียมบานสองหน้าถอดแจงปีภูมิบาลังสังกัดกดโก้กรงบัดดำบองนี่เมียกอดไปมาลูtừ tục vô từ vừaนี่ไอ้cái aslat thoaผมใบตึงหนูกาโกนจะมาเลยนี่เบียนได้ยัยตรอบหนึ่งที่เราđãตรอบไปเนาะตรอบค้าหรือตรอบไปตรอบค้าโดนตรอบค้านี่ยัยกอดกัดหลักกระไรให้หนังใบสลักกระโรยสลอมมาจูเกลืองใกล้มาเลยครับก็ช่วยใบหลักกระไรให้หนังหลักกระโรยใบมาเดียบเปลือกสลอมจูเกลืองใกล้งั้นเอาใยกระจูตัวละ5 บานโยเตอจังหันประเกนโลกของนี่ยัยก็มาใบสลังเปลเยี่ยมมาหน่อยจัดแกหอบจ่าจ่าเอาหายนั่งตัวตะโดนหลังเปลจ่าเขาจังนี่แกบมีกอดมาปีบังแรงก็เติบซาบังแรงโลปลายก็ติงแกบเพลียงปีอยู่มันนั้นก็ติงแกบในภูมิในโอเรียมสลอประเกนโลกมาจานนี่ยัยกดบกกรอบโยกรอบแจงดะสลอใบยังดะเต็มกรอบเวียหรือวิ่งยังก็ยังบกกรอบโยกรอบแจงนิยมมาหันโกลักโกสลักไกรnhư ta bọc đường đã slom chu cái dây là slom chu cái bơ ca đường cho nó hơn cho người hành cái ra đi đường bọc vào nhiều miền sập cây là mấy trồng đen hay là sập rồi tâm nhầm toàn đại toàn ta đường này mót bằng nhầm đại tâm cho bây giờ đại tâm tới vì thì bọc cả thôi cả bọc đường เ
ឥឡូវគ្រឿងខ្ញុំមកតែខ្ញុំដាក់ខ្ទឹមចូលដែលខ្ញុំបកទុកខ្ញុំច្រាំប្រហុកដាក់បុកវាជាមួយគ្រឿងខ្ញុំបត់វាតែខ្ញុំប្រហុកជាមួយគ្រឿង កាបយាយគាត់លាងមិញឥឡូវខ្ញុំកាប់កែស្លោស្លឹកស្រែនេះសិតពងតែនេះ កុំដាក់អំបិលចូលអត់ដាក់ទឹកទេខាប់ខាប់ នេះឆ្នាំងខ្លាញ់ក្តៅខ្ញុំដាក់គ្រឿងកំពងនេះតែវាឈ្ងុយទៅដាក់គ្រឿងឈ្ងុយឯងខ្ញុំបកដាក់ម្ទេសចូលដាក់សាច់កែលេងឲ្យវាឆ្អិនមិនដាក់ទឹកសាច់កែខ្ញុំវាអានល្មមមិនចឹងទៅខ្ញុំដាក់ក្របរមាស់វាទៅទៀតខ្ញុំវារៀងខយចឹងខ្ញុំបង់ជូរលបើចូលនិយាយគាត់បេះលបើឲ្យ แล้วตรอกยมวีเรียนคอยอย่าลุยจนบางมาแรกเรื่องโจยมจะอันให้สลอมาจูเครื่องไก่จะอันให้สลอคอยกระไดกระไดนี่ยมโยจังหันปีนี้ขโมยโยเตอร์โปรแกรมลูกบอลในวอดให้ขโมยจูนเตอร์พวกยมเตอร์ตายอัดการให้ขโมยช่วยการจังหันเตอร์ខ្ញុំប្រកែកសង្ហានដបងហើយឥឡូវខ្ញុំទៅផ្ទះវិញហើយជិះតាមផ្លូវក្រោយមិនខ្ញុំជិះតាមផ្លូវមុខ
sập hóc chọp hỏng lỡ cào mà đào cò là đây là như một đào tẹt với mình còn mà bây giờ van cho ca con trên lại lên nhiều ta được tù là phải ca sắp đặt đặt vô hai chân đường cái trọt ca pìនេះblue pond slap pond จะเอาให้ฟันลงจะติดកាត់ស្លឹកចេកធ្វើបាយសីស្លឹកចេកយកធ្វើបាយសីដើមចេកនេះយើងយកធ្វើបាយសីហើយនឹងស្លាតធម៌កាត់យកទៅការកូនយកមកនេះបើយើងជ្រៀកហើយឥឡូវយកវាមកជ្រៀកទូចៗដើម្បីយើងមូលធ្វើបាយសីនេះយើងយកដោតស្លឹកដូងវាធ្វើដោតទៅជាប្រាស់ដាក់ជុំវិញវាធ្វើស្លឹកធ្វើទៅជាស្លឹកទៅជាប្រាស់យកនោះដេកហ្នឹងនេះយើងមូលបាយសីហើយមូលបានក្របហើយបានដាក់ផ្គុំមេគាត់ចាប់ផ្ដើមជួលនៅវ៉ាន់ទៀតឡានមេចរំគាត់មកយកជួលឡានមេចរំដឹកឲ្យវ៉ាន់នេះចាប់ផ្ដើមផ្គុំដាក់ធ្វើបាយសីពេលយើងមូលហើយចាប់ផ្ដើមផ្គុំนูแลนเมจรอมก่อนมาโยเชิงเปลี่ยน
Đâu cái kia. អូអត់ទៀតផ្លឹក Lượt. ផ្លឹកហ្នឹងទៅធ្វើខុសខាតផ្លឹកទៀត អញ្ចឹងមកនេះមិនបាក់បាយទេប៉ុន្តែគាត់ទៅគេគាត់ចូលវិញបាន ដល់ពេលដល់មើលពេលពុកពីរហ្នឹងអស់$10,000 តែផ្លឹកឲ្យខ្នងក៏មានរុក្ខជាតិដែរពេលនេះគេវាដាក់ទៅខ្នង Đâu, con đang có khao. អូនេះតែគេ តែមើលក្រុមឆ្អឹងអូខ្ញុំចាក់ទៀតគ្នាតែគាត់ថាវាលុយណាស់តែខ្លួន នេះមេចំណងក៏ដឹកជើងពៀនហើយក៏ដឹកទៅដាក់កន្លែងរោងការមួយមេចំណងគាត់ដឹកជើងពៀនទៅលើលោកមេគាត់ទៅរៀបអីវ៉ាន់តាមក្រៅ